អគ្គលេខាធិការបកកុម្មុយនីវៀតណាមលោកងវៀនភូត្រុងបានទទួលមរណភាពហើយនៅអាយុ80ឆ្នាំដោយសាររោគគីពីតនេះគឺជាការប្រកាសរបស់គណៈបកកុម្មុយនីនៃប្រទេសវៀតណាមដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី19ខែកក្កដាឆ្នាំ2024ទន្ទឹមគ្នានេះអង្គភាពព័ត៌មាន Fresh News ក៏សូមជម្រាបជូនដល់លោកអ្នកនៅប្រវត្តិរូបសង្ខេបខ្លះៗរបស់រូបលោកដូចតទៅគណៈបកកុម្មុយនីសនៃប្រទេសវៀតណាមបានប្រកាសថាអគ្គលេខាធិការបកលោកងវៀនហ្វូត្រុងបានទទួលមរណភាពហើយនៅអាយុ80ឆ្នាំដោយសាររោគគីពីតនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃសុក្រទី19ខែកក្កដាឆ្នាំ2024ដំណឹងមរណភាពខាងលើធ្វើឡើងបន្ទាប់ពីបកកុម្មុយនីសវៀតណាមបាននិយាយកាលពីថ្ងៃប្រហ័សសប្តាហ៍នេះថាលោកតូឡាំដែលជាប្រធានាធិបតីវៀតណាមត្រូវបានផ្តល់តួនាទីឲ្យឡើងជាមេដឹកនាំស្ដីទីដើម្បីទទួលបន្ទុកដឹកនាំកិច្ចការរដ្ឋទាំងឡាយជាបន្តអាសន្នស្របពេលដែលលោកត្រង់សម្រាប់ពីការងារមួយរយៈដើម្បីផ្តោតលើការពិនិត្យតាមដាននិងព្យាបាលជំងឺនៅក្នុងប្រទេសវៀតណាមអគ្គលេខាធិការបកកុម្មុយនីសគឺជាតំណែងដែលមានអំណាចជាងគេបង្អស់ខណៈតំណែងប្រធានាធិបតីប្តីមិនសូវមានឥទ្ធិពលនោះទេរីឯតំណែងពីរផ្សេងទៀតដែលស្ថិតក្នុងសសរស្តម្ភទាំង4នៃរចនាសម្ព័ន្ធឋានៈដឹកនាំរបស់វៀតណាមគឺនាយករដ្ឋមន្ត្រីនិងប្រធានរដ្ឋសភាលោកងវៀនហ្វូត្រុងកើតនៅក្នុងឆ្នាំ1944ក្នុងត្រកូលគ្រួសារកសិករក្រីក្រមួយរស់នៅក្នុងឃុំដងហុយស្រុកដងអាញ់ទីក្រុងហាណូយលោកគឺជាសាស្ត្រាចារ្យម្នាក់ដែលទទួលបានសញ្ញាបត្របណ្ឌិតផ្នែកនយោបាយលោកបានក្លាយជាសមាជិកបក្សកុម្មុយនីសវៀតណាមដោយបម្រើការឲ្យទស្សនវិស័យរបស់បក្សគឺ Communist Review ពីឆ្នាំ1967ដល់ឆ្នាំ1996ហើយបានក្លាយជានិពន្ធនយោបាយទស្សនវិស័យនេះក្នុងឆ្នាំ1997លោកបានក្លាយជាលេខារងនៃគណៈកម្មាធិការបកប្រចាំទីក្រុងហាណូយនៅខែសីហាឆ្នាំ1996ដល់ខែកុម្ភៈឆ្នាំ1998ពីខែកុម្ភៈឆ្នាំ1998មកដល់ខែមករាឆ្នាំ2000លោកងវៀនហ្វូត្រុងដែលមានការជឿលើមនោគមវិជ្ជាម៉ាក់លេនីនបានទទួលបន្ទុកលើកិច្ចការមនោគមវិជ្ជាវប្បធម៌វិទ្យាសាស្ត្រនិងអប់រំរបស់គណៈបកកុម្មុយនីសវៀតណាមចាប់ពីខែមករាឆ្នាំ2000ដល់ខែមិថុនាឆ្នាំ2006លោកបានបម្រើការជាលេខានៃគណៈកម្មាធិការបកប្រចាំទីក្រុងហាណូយនៅចន្លោះពីខែមីនាឆ្នាំ1998ដល់ខែសីហាឆ្នាំ2006លោកបានកាន់តំណែងជាអនុប្រធាននិងជាប្រធានក្រុមប្រឹក្សាស្ដីទីនៃគណៈកម្មាធិការមជ្ឈិមគណបកកុម្មុយនីសវៀតណាមលោកងវិនហ្វូត្រុងបានក្លាយជាប្រធានសភាវៀតណាមពីខែមិថុនាឆ្នាំ2006ដល់ខែកក្កដាឆ្នាំ2011ហើយនៅចន្លោះពីខែមករាឆ្នាំ2011ដល់ខែមករាឆ្នាំ2016លោកបានក្លាយជាអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសវៀតណាមនីតិកាលទី11និងជាលេខានៃគណៈកម្មការយោធាមជ្ឈិមក្រោយមកលោកត្រុងបានធ្វើជាអគ្គលេខាធិការបកនីតិកាលទី12និងលេខាគណៈកម្មការយោធាមជ្ឈិមពីខែមករាឆ្នាំ2016ដល់ខែតុលាឆ្នាំ2018លោកត្រុងបានកាន់តំណែងជាអគ្គលេខាធិការបកប្រធានាធិបតីនិងលេខានៃគណៈកម្មការយោធាមជ្ឈិមនៅចន្លោះពីខែតុលាឆ្នាំ2018ដល់ខែមេសាឆ្នាំ2021ចាប់តាំងពីឆ្នាំ2021មកទល់នឹងលោកទទួលមរណភាពលោកត្រុងបានកាន់តំណែងជាអគ្គលេខាធិការបនិតិកាទី13និងជាលេខាគណៈកម្មការយោធាមជ្ឈិមលោកត្រុងក៏ធ្លាប់ជាសមាជិកការិយាល័យនយោបាយទី8រហូតដល់ទី13របស់បកកុម្មុយនីសវៀតណាមផងដែរកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា